សូមជម្រាបសួរប្រិមិត្តFacebook ជាទីមេត្រីថ្ងៃនេះខ្ញុំបាទសូណារ៉ូមានកិត្តិយសសូមបង្ហាញមុខជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីTalk Show ប្រចាំសប្ដាហ៍ពាក្យទី132នាថ្ងៃទី12ខែកុម្ភៈឆ្នាំ2017ហើយយើងបាទដឹងគឺព្រឹត្តិការណ៍ក្តៅបំផុតដែលលោកសំរងស៊ីធ្វើការលាលែងដោយភ្នាក់ផ្អើលចេញពីតំណែងប្រធានគណៈបកសង្គ្រោះជាតិ មានមតិជាច្រើនសូមឲ្យខ្ញុំធ្វើអត្ថាធិប្បាយជំវិញព្រឹត្តិការណ៍នេះហើយខ្ញុំតាមពិតត្រូវនិយាយរឿងនេះតាំងពីម្សិលមិញក៏ប៉ុន្តែខ្ញុំទុកឱកាសដើម្បីឲ្យម្ចាស់សម័យខ្លួនគឺលោកប្រធានសំរងស៊ីលោកបកស្រាយមុនបាទលោកបកស្រាយអំពីគោលបំណងពិតក៏ដូចជាឆន្ទៈនិងទឹកចិត្តរបស់គាត់ហើយយើងបានស្ដាប់ទាំងអស់គ្នាហើយ ដែលការផ្សាយពីប្រទេសក្រៅចូលមកក្នុងអង្គប្រជុំរបស់គណៈកម្មការចិនត្រៃរបស់គណៈបកសង្គ្រោះជាតិនឹងបានបញ្ជាក់ថាគោលជំហររបស់គាត់គឺថាគួរឲ្យគោរពគឺនៅត្រង់ថាគាត់សុកចិត្តបាត់បង់តំណែងមិនឲ្យបាត់បង់បកទេបាទហើយចំណុចទី2គឺសុកចិត្តស្លាប់ខ្លួនមិនឲ្យស្លាប់ជាតិទេអានឹងវារៈភាពនឹងធំណាស់អញ្ចឹងថ្ងៃនេះខ្ញុំក៏សូមធ្វើការអត្ថាធិប្បាយដើម្បី បច្ចៈឲ្យច្បាស់ដើម្បីឲ្យប្រិមិត្ត Facebook ជាពិសេសសមាជិកសមាជិកការីគណៈបកសង្គ្រោះជាតិនឹងកាន់តែយល់បាទកាន់តែយល់អំពីបញ្ហានេះពីព្រោះថាកន្លងមកមានការភ្ញាក់ផ្អើលផងខ្លះមានការក្តុកក្តួលខ្លះមានការសោកសង្រេងខ្លះមានការមិនយល់បាទមិនយល់ថាហេតុអ្វីទៅជាកើតរឿងនឹងឡើងអញ្ចឹងហើយខ្ញុំសូមការអនុញ្ញាតដើម្បី វិភាគទៅលើ4ចំណុចបាទ4ចំណុចនៃការលៀនលែងពីតំណែងរបស់គាត់ដូចយើងបាទដឹងហើយបន្ទាប់ពីបរាជ័យក្នុងការបំបែកលោកកឹមសុខាជាមួយនឹងលោកសំរងស៊ីបំបែកថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគឺលោកហ៊ុនសែនដើរមកជំហានផ្លូវកាត់បាទគឺគាត់ស្នើឲ្យមានច្បាប់ដើម្បីដកតំណែងប្រធានគណៈបកបើសិនជាគណៈបកនឹងប្រធានគណៈបកនឹងមានទោសបាទមានទោសជាតន្តិច ហើយមួយទៀតគឺបើគណៈបកនឹងមានកំហុសធ្ងន់ធ្ងរគេនឹងឈានទៅរំលាយគណៈបកចោលទាំងស្រុងតែម្ដងអញ្ចឹងនេះគឺជាច្បាប់ប្រឆាំងនឹងលទ្ធិប្រជាធិបតេយ្យជាច្បាប់មួយដ៏គ្រោះថ្នាក់ជាទីបំផុតបាទហើយយើងដឹងហើយការបោះឆ្នោតដែលវាត្រូវតែមានដៃគូប្រឆាំង ចូលរួមជាពិសេសគណៈបកប្រឆាំងដែលធំជាងគេនេះពេលបច្ចុប្បន្នគឺគណៈបកសង្គ្រោះជាតិនេះប៉ុន្តែលោកសំលហ៊ុនសែនគាត់យល់ថាគាត់មិនអាចឈ្នះបានយ៉ាងហើយគាត់បានលេងតាមផ្លូវកាត់គឺថារំលាយចោលតែម្ដងអញ្ចឹងហើយយើងឃើញហើយគាត់បើនិយាយពីរូបភាពដូចខ្ញុំបានផុសតាម Facebook គឺថាគាត់ទាញព្រួយបាទទាញព្រួយសំដៅបាញ់បានសត្វពីរបាទទី1គឺថាចេញច្បាប់នឹងដើម្បី កែគណៈបច្ច័យគណៈបច្ច័យនោះគឺដើម្បីដកតំណែងលោកប្រធានសំរងស៊ីចេញពីគណៈបច្ច័យសង្គ្រោះជាតិឲ្យស្រឡះបាទទី2ទៀតឈានទៅដល់ការរំលាយគណៈបច្ច័យនេះចោលអញ្ចឹងព្រួយមួយគាត់សង្ឃឹមថាបានសັດពីក៏ប៉ុន្តែគាត់មិននឹកស្មានថាពេលទាញព្រួយនោះមកបែរជាសັດនឹងបានដឹងមុនហើយក៏ ហើទឹកបាត់បាត់សັດហងនឹងហើទឹកបាត់ហើយមិនធ្វើហើបងអើដល់សັດដតីទៀតហើទៅទាំងអស់ដែលធ្វើឲ្យអ្នកបាញ់សັດហ្នឹងគឺថាខកចិត្តសម្បើមណាស់ខកចិត្តមិនស្ទើរទេអញ្ចឹងគោលបំណងខ្ញុំឃើញជាក់ស្ដែងហើយគឺទី1ដើម្បីការពារបាក់ច្បាស់លាស់ណាស់គឺគេសម្ដៅចេញច្បាប់នេះវាដូចជាការមុនអញ្ចឹងគេចេញច្បាប់ឯកពន្ធភាពដើម្បី រំលាយជីវិតនយោបាយរបស់សម្ដេចក្រមព្រះគឺគេធ្វើច្បាប់ឯកពន្ធភាពនេះដើម្បីចាប់ប្រកាន់សម្ដេចក្រមព្រះរឿងឯណាមានប្រពន្ធចង់ឯណាអញ្ចឹងទៅបាទឥឡូវនេះគេធ្វើច្បាប់ថ្មីនេះសម្ដៅធំជាងគេគឺលោកសំរងស៊ីនឹងឯងអញ្ចឹងដើម្បីកុំឲ្យគេមានលេសក្នុងការរំលាយគណៈបកសង្គ្រោះជាតិបានអញ្ចឹងលោកសំរងស៊ីម្ចាស់ការជាមុនបាទ បង្ហាញភាពម្ចាស់ការជាមុនគឺគាត់លាលែងនឹងគឺគណៈបកមានសុវត្ថិភាពអញ្ចឹងយើងយល់ថាទៅមុខនេះច្បាស់ជាហ៊ុនសែននឹងរកគោដៅទៀតរកគោដៅថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដើម្បីចាប់កំហុស
rồi cũng hậu ở bán chân đầm bấy thiên tử dục lệ thả cái nào bạn ấy thật được nói mình cũng học chân năng chẳng hãy nâng thôi ca đồng lý cái nào bạn chẳng hãy chứ ba chia từ ngày mục tạm để nhóm sản phẩm than nâng nâng miên thật được nói cái nào bạn sẵn của chiếc môi chúng luôn riêng số tam cùng ru bỏ lục xong đánh sĩ cô lia lên tranh bị đồng nánh lia lên tranh bị sống của chiếc đầm bấy ca bia cái nào bạn mà mình nói hôn san rộp lệ đầm bấy rung lê cái nào bạn bán thì chẳng hãy anh ấy chụp nói tìm môi sống khăn nè bà ca bia bạn bán việc đồ thiệt thà bà mình bấy mình khoa ổ đột thì chẳng sống khăn nè bộ côn mà nét bi nét vì sống khăn có vấn tái cái nào bạn chẳng mù bàn ác nó mọc nó chốt cháy này cả bọc nào nằm bây ở miền cả phạp đồ chỉ với chỉ miền đôi cô đang bọc nạp bạc xuống của chị bàn lực là chẳng hãy bàn dân khơi thà cô bấm nón này cả bị bạc rồi bọc quát cứ chụp bà loa chụp mặt tìm môi chụp mặt tìm bí mình thầm cả bị bạc có cả bị khôn qua tiệt bạn cả bị khôn qua nơi trắng ná bà cái rùm lý cái nạp bạc tam cũng nứt rồi bọc lúc hôn sáng cứ thà mình tấm rùm lý cái nạp bạc cứ ham khuất ថ្នាក់ដឹកនាំគណៈបកជាពិសេសគឺគណៈកម្មការនយោបាយហើយយើងដឹងថាគណៈកម្មការនយោបាយក្នុងគណៈបកនីមួយៗមានមនុស្សរាប់រយនាក់គឺហាមឃាត់សមាជិកទាំងអស់ហ្នឹងមិនឲ្យធ្វើនយោបាយរយៈពេល 5 ឆ្នាំគេរៀនសូត្រតាមច្បាប់ផ្ដាច់ការនៅប្រទេសថៃដែលកន្លងមកដែលក្រុមយោធានិយមគេធ្វើហ្នឹងគឺថាដើម្បីប្រឆាំងនឹងគណៈបកលោកថាក់ស៊ីនហ្នឹងបាទ ហើយលោកហ៊ុនសែនដែលជាសម្ព័ន្ធមិត្តរបស់លោកថាក់ស៊ីនឥឡូវនេះរៀនសូត្រតាមច្បាប់ប្រឆាំងលោកថាក់ស៊ីនបាទនេះថាការគាត់ទៅរៀនសូត្រច្បាប់ណាឲ្យតែចំណេញដល់គាត់ចឹងហើយយើងឃើញថារំលាយគណៈបកថ្នាក់ដឹកនាំទាំងអស់របស់សង្គមជាតិនាពេលបច្ចុប្បន្នអាចនឹងត្រូវហាមឃាត់មិនឲ្យធ្វើនយោបាយរយៈពេល 5 ឆ្នាំ ຈັ່ງໃຫ້ເຈິງເຄີຍຖ້າອະນາຄົດໂດຍຂ້ອຍນີ້ຕົວຕັ້ງປີການທອກໂຊເລືອກມົນຈຶກເຈກຈຸມຫນຶ່ງໂລກສຸວິໄຈນັ້ນຄືຍົ້ມບານນິໄຍຖ້າກູດໍາໃບກາປີຄະນະປະກາປີຖະດຶກນ້ອງມີແນັກຄລາສມະຈັດລຽຊົກປີຄະນະປະດໍາໃບສັ້ນຈະມີກໍລະນີຫົນສານຣຸ່ງឲ្យមានការຫ້າມຄວັດບັນຕໍ່ປີລົມລີຄະນະປະນັ້ນຄືគេນຶງມີສິດຖືນະໂຍບາຍຈັ່ງສັບថ្ងៃນີ້ລູກສົມລັງຊີຄືສະຫຼັກຄົ
mình men chim à mà chắc robot sang cô chết men cũng mà tái quát cứ chịu bay đôn chịu bật lưng robot sang cô chết tận đại lấy bà là chẳng hái dương cung nên ca bà rong mày đừng ngó hái con nông miên sợi dây phết cướp con đồng bay thưa cái ca này dùng bay cái pot pí bắp đo chọn ray để cái nên tiêm chanh màu chẳng hái con mình thấm ban ca pí bắp đây con ca pí clon tiền chẳng hái dương nâng sừng không tham miên nè đặt tay cái trên tờ lê lên an tích thiết bờ sân chỉ cái vay lúc ta lơ lúc cầm sọc hà khăng bếp đầm bấy cái rốt lê rùm lê cái nạ bác hát lúc xong cầm sọc hà lê chốc tiết hai mà to khăn đất non môi chùm luôn này na chỉ ốp ở xa đầy thà hôn xa rô rương nâng hát lê chốc ca lê chốc này mình men chỉ ca lê chốc mùi rơi cái rơi thế nóng ca to su nó dấu bái cứ vi miên chả rắc smock smile nâng mình men bê na có chết tạc chiên tâm mộc thế chun ca thở chết thoi khối môi chùm hiên pi chùm hiên nhưng khương chất đai ngay nặng này dấu bái khá không sẵn máy to su đó tăng tán rồi hốt đó cái đô ạ tạ sinh nhiên đô chung mô tạng sông đô hô chứng minh nhé có chung mô quát miên mà phây xám giúp chung mô đó mấy cùng ai mang sẽ tới tam chạp bàn đô tăng chung mô đô tăng rút riêng bạc hãy rồi hốt miên là khác và các thá slap bạc tại hai tiết bạc slap bạc tại hai đô kêu dùm phón chăng và các slap buôn phẻm chăm nạc ná còn chưa ta có slap bạc tại hai vẫn tới ngày nào mỗi còn chân máu hãy chỉ mê đất nón bao cái nạp bạn nâng tuổi đại chân hai dân khơi thả vì thi sa tạm tích giúp tật vì thi giúp tập sa làm bay túc tôi chỉ mới nâng lập bay con là cọ rồi boss cù bạn để bạn nâng cái thả cái miên trơn chân hai dân cùng miên ca bà rong thả tâm mà liên lên dân việc miên ấy đâu đâu đảm mà nu nằm miên đồng hao nằm miên khô có ba nằm miên ất tịp bồ nằm miên bạch chi chân sơn lanh rộp liên rộp sai nẹ chân việc miền tây nam đây bạn xong cùng miền ca bà rong toàn thể sọc nắng ca pìa bạ phong ca pìa khôn bàn phong thành nắng bạn hãy chấm nói tí bấy ca li chục bọc cọt cứ chỉ bất tử ca on trả chết muối để sa po đồng miền thông thông tầng óc trung vinh từ phục lố sọc xài hãy bằng hang ở khơi thà bờ tây campuchia cứ thà miền
ហានិភ័យខ្ពស់ណាស់ហើយប្រទេសកម្ពុជាខ្ញុំសូមបញ្ជាក់ថាមិនដូចប្រទេសភូមាមិនដូចប្រទេសថៃដែលលោកហ៊ុនសែនក៏រៀនសូត្រយកច្បាប់មកប្រើទេបាទនៅភូមានៅថៃអត់មានកិច្ចព្រមព្រៀងទីក្រុងប៉ារីសដើម្បីធានាដំណើរប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សដូចនៅប្រទេសកម្ពុជានៅឆ្នាំ1991ទេមុន 1961គេមានគណៈបកតែមួយរបបឯកបកចឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះដែលមានដល់8ប្រ9ប្រទេសនេះចូលរួមហើយភាគីកម្ពុជាទាំងអស់ចូលរួមនេះរាប់តាំងប្រទេសវៀតណាមប្រទេសថៃប្រទេសមហាអំណាចទាំងអស់នោះគេធានាឲ្យប្រទេសកម្ពុជាមានរបបសេរីនិយមពហុបកពហុបកមានន័យថាការចូលរួមរបស់ឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ហើយមានបកទាំងអស់ចូលរួមដោយផ្ទាល់ រៃហ៊ុនសែនរងថ្ងៃនេះគាត់ធ្វើអត់មានបាក់ច្រើនក៏ប៉ុន្តែបាក់នឹងកពិចកពុកបានន័យថាបាក់មិនអាចប្រគួតប្រជែងអីគាត់បានទេដណ្ដើមបានមកអីពីកៅអីហ្នឹងគាត់លើកទឹកចិត្តឲ្យគាត់ជួយលុយឲ្យទៀតឬក៏ជួយស្មារតីគាត់ជួយហើយគបបាត់យ៉ាងឲ្យទៀតដើម្បីឲ្យបាក់នឹងចេញមកបាទក៏ប៉ុន្តែបើបាក់ណាឈានទៅដល់គេថាអាចប្រគួតប្រជែងតំណែងប្រគួតប្រជែងជាមួយនឹងស្លាប់រួមមួយគណៈបកប្រជាជនអាចជំនួសគណៈបកប្រជាជន
ដើម្បីឲ្យគណៈបកនឹងរលាយឬក៏បែកបាក់តិចតីបាទអញ្ចឹងហើយនៅកម្ពុជាមានកិច្ចព្រមព្រៀងទីកុងប៉ារីសដើម្បីធានាឲ្យមានរបបសេរីពលនិយមអញ្ចឹងការលៀលែងរបស់ប្រធានគណៈបកដោយសារការគៀបសង្កត់នយោបាយដែលគាត់ជាជន់រងគ្រោះនៃគេហៅថាការគៀបសង្កត់ដ៏អយុត្តិធម៌មួយនេះអញ្ចឹងវានឹងធ្វើឲ្យអន្តរជាតិយល់ថា គេនឹងចាប់អារម្មណ៍ងាកមកចាប់អារម្មណ៍មកកម្ពុជាចាប់ពីពេលឥឡូវនេះហើយគឺថាគេមិនទុកឲ្យនៅប្រទេសកម្ពុជាខ្លាយទៅជាប្រទេសឯកបកទេបើសិនជាខ្លាយទៅជាប្រទេសឯកបកមានតែគណៈបកប្រជាជនមួយដឹកនាំទេវាមិនខុសពីត្រឡប់មកមុនសម័យកាលគេហៅថាទឹកប្រំពៃទីកុម្ភារីឆ្នាំ1991ហើយយើងដឹងហើយមុនសម័យកាលមួយគឺយ៉ាងម៉េចប្រទេសកម្ពុជាឯកោអន្តរជាតិមិនទទួលស្គាល់ហើយ មានការលំបាកណាស់ចឹងហើយខ្ញុំថាហានិភ័យនេះមិនមែនជារឿងធម្មតាទេហើយប្រជាពលរដ្ឋខ្មែរមិនចង់ឃើញប្រទេសយើងវិលត្រឡប់ថយក្រោយទេចង់ឃើញឲ្យមានការឈានទៅមុខហើយយើងក៏មិនចង់សត្រូវស៊ីសាច់ហត់ឈាមអីជាមួយលោកហ៊ុនសែនដែរគ្រាន់តែថាសូមឲ្យគាត់មានចិត្តកិលាលេងល្បែងឲ្យវាត្រឹមត្រូវឲ្យលេងហៅថាលើតុកុំលេងក្រោមតុបាទហើយម្យ៉ាងទៀត តាំងខ្លួនអាគាត់ឆ្លាញ់ណាពាកបរោះខ្លាំងប៉ុន្តែបរោះខ្លាំងនេះអត់ហ៊ានប្រកួតប្រជែងស្មើភាពជាមួយនឹងគណៈបកបកគេផងហ្នឹងព្រោះតែវិធីកំសាកំសាវិធីដែលហៅថាទុច្ចរិតដើម្បីបំភ្លេចបំផ្លាញគេគ្រប់បែបយ៉ាងមួយថ្ងៃមួយថ្ងៃគិតទៅពីគិតល្បិចកលមកដើម្បីរោគវិធីបំបែកគេកំទេចគេរំលាយគេអញ្ចឹងមិនហៅបរោះខ្លាំងទេបាទលោកហ៊ុនសែនបាទ អតីតកាលវាយខ្ញុំសូមអំពាវនាវលោកត្រឡប់មកជាបរោះខ្លាំងហ៊ានតទល់ហ៊ានប្រកួតប្រជែងស្មើភាពកុំហៅថាលេងរបៀបលើតុកផងក្រុមតុកផងអញ្ចឹងខ្ញុំថាវាមិនស័កសមទេអញ្ចឹងហើយយើងយល់ថាអានឹងចំណុចទី3ដែលខ្លឹមសារនៃការលៀលែងរបស់គាត់ហើយចំណុចចុងក្រោយដ៏សំខាន់មួយបាទសំខាន់មួយគឺ លោកសំរងស៊ីការលៀលែងដ៏ភ័យរបស់គាត់នេះគឺបង្ហាញនៅថាគំរូវីរៈភាពមួយរបស់គាត់មិនស្ដាយសំណោះតំណែងទេណាពិតជាអ្នកប្រជាធិបតេយ្យហើយគាត់បង្ហាញគំរូថាបន្តិចទៀតបើសិនជាគាត់មានឱកាសជាប់ឆ្នោតខ្លាយជានាយករដ្ឋមន្ត្រីក៏គាត់មិនតោងទាមតំណែងដូចនាយករដ្ឋមន្ត្រីនាពេលបច្ចុប្បន្នទេគឺគាត់ធ្វើគាត់មិនស្ដាយសំណោះតំណែងទេឲ្យតែទឹកដីកម្ពុជា លទ្ធិប្រជាធិបតេយ្យកាន់តែរីចម្រើនទឹកដីកាន់តែសម្បូររុងរឿងហើយប្រជាពលរដ្ឋកាន់តែមានបានសម្បូរសុបាយមានយុត្តិធម៌មានហៅថាសាមគ្គីជាតិគឺថាអានឹងជាគោលដៅរបស់គាត់ហើយអញ្ចឹងហើយគំរូគាត់នេះទោះបីជាគាត់មិនមែនជាថ្នាក់ដឹកនាំផ្លូវការរបស់គណៈបកសង្គមជាតិហើយក៏ដោយក៏បើប្រៀបធៀបទៅគាត់คล้ายទៅជាអង្សាំងស៊ូជីរបស់កម្ពុជាមួយទៅហើយឥឡូវនេះពពុះហេតុអីពពុះអង្សាំងស៊ូជីនៅសុក ភូមិគឺថាក៏អត់មានកាន់តំណែងអីទាំងអស់ក៏ប៉ុន្តែគណៈបកប្រឆាំង
ចាប់ទុកគាត់គឺជាព្រលឹងគឺជាមេដឹកនាំទូបីប្រធានគណៈបកក៏អត់មានឥទ្ធិពលអត់មានសិទ្ធិអីធំលើអង្គសង្គមជាតិទេយើងឃើញចាក់ស្ដែងហើយសូម្បីតែប្រធានទៅប្តីនេះពេលបច្ចុប្បន្ននេះរបស់ប្រទេសភូមាគឺតាមពិតគឺអ្នកស្រីអង្គសង្គមជាតិត្រូវឡើងទេប្រជាជនចង់បោះឆ្នោតឲ្យក៏ប៉ុន្តែច្បាប់ដែលពួកយោធានិយមបានចែងនោះគឺហាមឃាត់មិនឲ្យស្ត្រីដែលមានប្តីអីបរទេសហ្នឹងគឺ ធ្វើជាប្រធានាធិបតីរបស់ប្រទេសបានអញ្ចឹងហើយគាត់ក៏សុកចិត្តលះបង់ទៀតលះបង់មិនធ្វើប្រធានាធិបតីទៀតតែគាត់មានសិទ្ធិក្នុងការជ្រើសរើសមនុស្សចំណិតបំផុតរបស់គាត់មនុស្សដែលគាត់ទុកចិត្តបំផុតមនុស្សដែលអាចផ្សព្វផ្សាយនូវគោលគំនិតនិងអនុវត្តនូវអ្វីដែលជាអនុយោបាយរបស់គាត់នឹងក្លាយទៅជាប្រធានាធិបតីនៅពេលបច្ចុប្បន្នដែលប្រធានាធិបតីគាត់ទំជើញទៅមកទស្សនកិច្ចនៅប្រទេសកម្ពុជានឹងហើយគាត់អតីតគឺជាមនុស្សចំណិ
ជីអ្នកបើកបរផ្ទាល់ផងបាទភាពបើកបររថយន្តផ្ទាល់ឲ្យលោកស្រីហងសាំងសុជាទៀត ហ៊ុនសែនអត់មានសិទ្ធហាមឃាត់ក៏ធ្វើនយោបាយបានទេព្រោះឥឡូវគាត់អត់មានជាពលរដ្ឋធម្មតាអញ្ចឹងហើយគាត់មានសិទ្ធធ្វើនយោបាយគ្រប់យ៉ាងគាត់នឹងបន្តជួយសង្គមជាតិគាត់នឹងមានឥទ្ធិពលអន្តរជាតិផងគាត់មានឥទ្ធិពលទៅក្នុងគណៈបកសង្គមជាតិផងគាត់នឹងបន្តជំរុញគណៈបកនេះជាមួយនឹងលោកកឹមសុខាឈានទៅដល់ត្រើយនៃជោគជ័យការបោះឆ្នោតឆ្នាំ 2017ហើយសំខាន់មួយទៀតយើងដឹងហើយបន្ទាប់ពីលោកសំរងស៊ីចេញលោកហ៊ុនសែនអស់លេះអស់រឿងអីដើម្បីបំបាយកឹមសុខាមើលសំរងស៊ីទៀតហើយឥឡូវកឹមសុខាគាត់អុំទូកម្នាក់ឯងដោយមានលោកសំរងស៊ីនៅពីក្រោយជួយក៏ប៉ុន្តែលោកហ៊ុនសែនអត់មានហៅថាយកសំរងស៊ីមកជុលកឹមសុខាកឹមសុខាជុលសំរងស៊ីទៀតទេបើសិនជាលោកកឹមសុខាលោក មកចាស់ការមិនស៊ីសន្ទូចមិនលេងលបែងរបស់ហ៊ុនសែនទេគាត់ច្បាស់ជារួមចំណែកជាមួយនឹងលោកសំរងស៊ីរុញនាវារបស់សង្គូជាតិទៅដល់ត្រើយនៃជ័យជំនះបាទហើយបន្ទាប់ពីជ័យជំនះយើងដឹងហើយតំណែងពិតជាមួយនឹងតំណែងអាយ៉ងនេះវាខុសគ្នាឆ្ងាយណាស់បើឧទាហរណ៍ដូចលោកសំកឹមសុខាគាត់ធ្វើអនុប្រធានទី1រដ្ឋសភាគ្មានន័យអីទាំងអស់ អនុប្រធានទី1រដ្ឋសភាគេដកពេលណាក៏បានអញ្ចឹងតែបើអនាគតឈ្នះឆ្នោតខ្លាចជាប្រធានរដ្ឋសភាឬក៏លោកសំរងស៊ីខ្លាចជានាយករដ្ឋមន្ត្រីគឺជានាយករដ្ឋមន្ត្រីពិតប្រធានរដ្ឋសភាពិតមានអំណាចអនុវត្តរាល់គោលនយោបាយពិតរបស់ខ្លួនអានឹងមិនមានតម្លៃអញ្ចឹងហើយសូមមេត្តាដាក់ដឹកនាំសង្គមជាតិទាំងអស់លោកគុំសុកចិត្តទៅធ្វើអាយ៉ងគេ ត្រមលំបាកតស៊ូតែមួយដង្ហើមចុងក្រោយបន្តិចទៀតទេហើយពលិកម្មរៀងៗខ្លួនអ្នកណាត្រូវលាលែងកុំឲ្យមានឧបសគ្គកុំឲ្យហ៊ុនសែនរោគរឿងឧទាហរណ៍គាត់រោគរឿងមនុស្សកខកកខងងថាមានតុកនេះតុកនោះយ៉ាងហើយអាចឈានទៅរំលាយគណៈបកព្រោះនេះទេវិធីនៃការរំលាយគណៈបកវាត្រូវការពេលវេលាហបខែអញ្ចឹងអ្នកណាមានឧបសគ្គមានបញ្ហាគឺថាលាលែងឈប់លាលែងឈប់ចឹងទាំងអស់ ដើម្បីហើយសឹងថាបើរោគណាមិនបានរោគមនុស្សដល់ល្អឥតខ្ចោះដែលធ្វើទៅជាប្រធានគណៈបកហើយប្រធានគណៈបកនេះរោគគេហៅថាហេតុផលអ្វីដើម្បីប្រឆាំងមិនបានអត់មានទោសទណ្ឌគឺមនុស្សល្អបរិសុទ្ធមានសញ្ញាបត្រល្អស្អីស្អីទៅគប់បិទយ៉ាងយ៉ាងទៅហ៊ុនសែនអស់លេះនឹងរំលាយគណៈបកសង្គមជាតិបានអញ្ចឹងបញ្ហាប្រធានមិនប្រធានមិនសំខាន់ទេគឺបញ្ហារួម ទឹកចិត្តទាំងអស់គ្នាវិញក្នុងសាមគ្គីបន្តនៃគោលមេគានយោបាយដែលដឹកនាំដោយលោកសំរងស៊ីនិងកឹមសុខារុញកម្ពុជាឈានទៅដល់ការផ្លាស់ប្ដូរឲ្យបានពិតប្រាកដបាទសូមអរគុណនិងសូមគោរពជម្រាបលា